បងប្អូនដែលចូលមកទស្សនាវីដេអូនេះថ្ងៃនេះយើងមកធ្វើការបាញ់ថ្នាំនៅសន្លឹកទ្វារបាទបាញ់ថ្នាំនៅសន្លឹកទ្វារបាទអីទ្វារនេះមុខធំគឺមុខ1ម៉ែត្របាទវាមុខ1ម៉ែត្រហើយប្រវែងវា1ម៉ែត្រ2ម៉ែត្រ5ស្អាតមែនតើឈើធ្នង់បាទកន្លែងស្រាយស្រាយហ្នឹងយើងចាស់គេឲ្យលុបពូបាត់ចិត្តអស់ហើយចេញមកសាច់ចឹងណាឈើស្អាតមែនតើគឺអត់មានស្អុយទេអ្នកទាំងអស់គ្នាមើលខ្ញុំអត់ទាន់បានខែកូននេះទេសាច់ឈើស្អាតមែនតើហើយនេះចឹងនេះមុននេះខ្ញុំធ្វើបានធ្វើហើយប្រហែលស្លឹកហើយបាទខាងនោះមានខាងនោះគឺខាងនោះឈើចក្រមខាងនេះភ្នំបាទខ្ញុំសូមបញ្ជាក់ឡើងវិញថាខាងផេកខ្ញុំនេះគឺខ្ញុំខាងជាងថ្នាំទេបាទមែនមែនជាខាងអ្នកលក់អីទេមានប្រិយមិត្តខ្លះគាត់ចេះខលមកសួរបងលក់ប្រមាណលក់ប្រមាណលក់ប្រមាណថាខ្ញុំមែនទេខ្ញុំជាងថ្នាំទេបងអញ្ចឹងណានេះដូចគ្នាបាទនេះមុខហុកឯងនេះមុខហុកប្រវែងវាចូល2ម៉ែត្រជាង2ម៉ែត្រ8ទៅវិញនៅខាងខ្ញុំមានទទួលបាញ់ថ្នាំគ្រឿងសង្ហារឹមជួសជុលគ្រឿងសង្ហារឹមបាទខាងវិញបាទបើអ្នកទាំងអស់គ្នាចាប់អារម្មណ៍អាចតំណតំណមកលេខទូរស័ព្ទរបស់ខ្ញុំបានដែលនៅខាងក្រោមវីដេអូនឹងតែម្ដងស្អាតមែនតើអ្នកទាំងអស់គ្នាអរគុណចំពោះការតាមដាននៅវីដេអូនេះជួបគ្នានៅវីដេអូក្រោយៗទៀត